ងនាវាផ្ទុកចិនហោះចិនកំពុងធ្វើសម្យុទ្ធនៅសមុទ្រចិនខាងត្បូងកងទ័ពរួម10ប្រជាជនចិនបាននិយាយកាលពីថ្ងៃអាទិត្យទី2ខែឧសភាថាកងនាវាទឹកជំនន់របស់ចិនដែលមានឈ្មោះថាសាន់តុងថ្មីៗនេះបានធ្វើសម្ពាធប្រចាំឆ្នាំនៅសមុទ្រចិនខាងត្បូងបន្ទាប់ពីក្រុងប៉េកាំងបានរិះគន់សហរដ្ឋអាមេរិកចំពោះការបញ្ជូននាវាកងទ័ពជើងទឹកចូលទៅក្នុងតំបន់យុទ្ធសាស្ត្ររបស់ខ្លួនកាលពីសប្តាហ៍មុនក្រសួងការពារជាតិចិនបានទទូចដល់សហរដ្ឋអាមេរិកឲ្យបញ្ឈប់កងជួរមុខរបស់ខ្លួននៅក្នុងដែនអាកាសនិងសមុទ្រក្បែរប្រទេសចិនសេចក្តីរាយការណ៍ដដែលបាននិយាយថាជនហោះឆ្លើបយកការនិងនាវាចម្បាំងរបស់អាមេរិកកាន់តែមានសកម្មភាពនៅជុំវិញប្រទេសចិនចាប់តាំងពីលោកប្រធានាធិបតីជូបៃដិនចូលកាន់តំណែងមកដល់ពេលនេះសមុទ្រចិនខាងត្បូងត្រូវបានគេដឹងថាជាតំបន់ភូមិសាស្ត្រមានលក្ខណៈចម្រូងចម្រាសជាពិសេសដោយសារតែប្រទេសចិនមួយចំនួនកំពុងតែអះអាងថាទីនោះជាដែនដីរបស់ពួកគេប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយប្រទេសចិនបានសាងសង់កោះដែលបង្កើតដោយមនុស្សជាច្រើននៅក្នុងដែនដីដែលមានចំនួននៅក្នុងអ្វីដែលសហរដ្ឋអាមេរិកនិយាយថាជាការផ្លាស់ប្តូរទៅរកតំបន់យោធានៅក្នុងតំបន់នោះអ្នកនាំពាក្យកងនាវាចរចិនលោកចៅស៊ូជេងបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាសម្ព័ន្ធនេះមានភាពស្របច្បាប់ទាំងស្រុងនិងជាផ្នែកមួយនៃការការពារអធិបតេយ្យភាពសន្តិសុខនិងផលប្រយោជន៍ជាតិក៏ដូចជាការថែរក្សាសន្តិសុខនិងស្ថិរភាពក្នុងតំបន់លោកបានអះអាងថាយើងសង្ឃឹមថាពិភពលោកខាងក្រៅនឹងមើលតាមលក្ខណៈគោលដៅនិងសមហេតុផលនាពេលអនាគតកងនាវាចរចិននឹងបន្តធ្វើសម្ពាធប្រហាក់ប្រហែលនេះដោយតែខ្លួនបានគ្រងទុកខ្ញុំកកស្រីនេះ OVA ខ្មែរសំឡេងនៃសេចក្តីពិត